ៅមុនម៉ោងការផ្សាយនេះបន្តិចគឺមាននៅវេលាម៉ោងប្រមាណ 11:15 នាទីព្រឹកថ្ងៃទី25នេះមានអគិភ័យមួយទៀតគឺនៅម្ដុំផ្សារច្បារអំពើខាងក្រោយស្តង់ចៃចៃត្រីស្ថិតក្នុងសង្កាត់ច្បារអំពើភ្លើងបានឆាប់ឆេះយ៉ាងសន្ធោសន្ធៅនៅក្នុងផ្ទះតូចតូចប្រកបដោយភូមិសាស្ត្រស្មុគស្មាញនៅទីនោះចាស់រហូតមកដល់ពេលនេះគេមិនទាន់រកឃើញពីដើមចន់ដែលបណ្ដាលឲ្យមានការឆាប់ឆេះឬក៏លទ្ធផលដែលបណ្ដាលពីការឆាប់ឆេះនោះនៅឡើយទេប៉ុន្តែសមត្ថកិច្ចបាននិយាយថាទីនោះគឺមានភូមិសាស្ត្រស្មុគស្មាញបិបាកចូលបន្លត់ដោយសារតែផ្លូវតូចចង្អៀតនិងផ្ទះតូចតូចនៅជាប់គ្នាច្រើនផងដែរចាស់នេះគឺជាព័ត៌មានដែលទទួលបានពីខាងសង្កាត់ច្បារអំពើដែលកាលពីព្រឹកមិញនេះកាលពីវេលាម៉ោង 11:15 នាទីគឺបានខាងភ្នាក់ងារព័ត៌មានរបស់យើងបានរៀបការមកថាគឺមានការឆេះផ្ទះនៅម្ដុំទីនោះហើយក៏ខាងសមត្ថកិច្ចដែលបន្លត់អគិភ័យក៏បានទៅជួយដែរប៉ុន្តែដោយសារស្ថានភាពផ្លូវគឺទៅចង្អៀតហើយផ្ទះតូចតូចគឺនៅជាប់គ្នាគឺធ្វើឲ្យគាត់មានការពិបាកក្នុងការចូលទៅបន្លត់មែនទែនចា៎បាទដោយសារតែផ្លូវតូចតូចពេកហើយផ្ទះនៅម្ដុំនោះយើងឃើញនឹងស្រាប់ហើយគឺសម្បូរតែផ្ទះតូចតូចនៅជាប់ជាប់គ្នាអញ្ចឹងទេពិបាកបាទចា៎ផ្លូវទៅចង្អៀតពិបាកឲ្យគាត់ធ្វើការចូលទៅបន្លន់អញ្ចឹងមកបកអីឲ្យវាមានការឆេះខ្លាំងឡើងអញ្ចឹងចាឆេះខ្លាំងឡើងតែម្ដងហើយយើងនឹងធ្វើបច្ចុប្បន្នភាពព័ត៌មានបន្តទៀតយើងអាចអាប់ឡូតក្នុងគេហទំព័ររបស់ Eden តាក់ទងទៅនឹងមូលហេតុតាក់ទងទៅនឹងទំហំនៃការខូចខាតអីផ្សេងផ្សេងហើយយើងឃើញហើយអគិភ័យហើយកញ្ញាសេងជួនបានបញ្ជាក់ថាអគិភ័យនេះជាអគិភ័យដែលកើតឡើងថ្មីមួយទៀតបន្ទាប់ពីអគិភ័យបានកើតឡើងកាលពីយុគមិញហើយកញ្ញាសេងជួនក៏មានព័ត៌មានពាក់ព័ន្ធទៅនឹងអគិភ័យនៅខណ្ឌសែនសុខបាទកាលពីយុគមិញផងដែរបន្ទាប់ពីខ្ញុំបានជម្រាបជូនព័ត៌មានមួយបាទនៅពេលនេះ